នមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធាសៈទូលព្រះបង្គំទាំងពីរអង្គសូមលើកហត្ថាទាំងពីរប្រណម្យបង្គំរំលឹកនឹកដល់ព្រះអរហន្តមុនីសម្មាសម្ពុទ្ធជាបរមគ្រូព្រមទាំងព្រះធម៌និងព្រះអរិយសង្ឃដោយសេចក្តីគោរពដ៏សង្ខេបបែបផ្លីសូមក្រាបថ្វាយបង្គំសម្តេចព្រះមហាសមេធាធិបតីសម្តេចព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាក្រាបថ្វាយបង្គំព្រះមុនីកោសលខឹមសនព្រះមេគុណរាជធានីភ្នំពេញក្រាបថ្វាយបង្គំប្រគុណជាម្ចាស់គ្រប់ព្រះអង្គនិងចម្រើនពរដល់ញោមញាតជាពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសជាទីរាប់អានក្នុងវេលាគ្រានេះទូលព្រះបង្គំខ្ញុំព្រះករុណាអាធិបទាំងពីរអង្គមានតួនាទីដើម្បីសម្ដែងថ្លែងព្រះធម៌ទេសនាក្នុងកម្មវិធីមង្គលជីវិតក្រោមពន្លឺព្រះធម៌ដែលផ្ដួចផ្ដើមឡើងដោយសម្ដេចព្រះមហាសមេធាធិបតីសម្ដេចព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជានិងព្រះមុនីកោសលគំសនហើយព្រះធម៌ដែលនឹងត្រូវសម្ដែងនៅក្នុងឱកាសនេះគឺសម្ដែងអំពីហេតុដែលនាំឲ្យបុគ្គលបូជាទៅទីណាកន្លែងណាហើយក្នុងទីនេះខ្ញុំគណាអាត្មាភាពដើរតួនាទីជាព្រះមហាថែប្រគុណជាម្ចាស់ព្រះវិជាកោវុតសានភិរេតឲ្យលោកដើរតួនាទីជាព្រះអនុថែក្នុងវេលាគ្រានេះប្រគុណជាម្ចាស់អនុថែមនុស្សយើងមួយចំនួនដែលទៅទីណាកន្លែងណាតែងតែមានគេគោរពគេស្រឡាញ់គេបូជាហើយមនុស្សមួយចំនួនទៀតមិនសូវជាគេគោរពគេស្រឡាញ់គេបូជានោះទេហើយមនុស្សដែលគេស្រឡាញ់គោរពបូជានេះនៅក្នុងនៃព្រះធម៌តើលោកមានឥទ្ធិពលអ្វីបានជាគេស្រឡាញ់គោរពបូជាអនុថែសូមអរតនីទូលព្រះបង្គំខ្ញុំប្រកករណាអាត្មាភាពសូមព្រះរាជានុញ្ញាតអនុញ្ញាតឆ្លើយនៅសំណួរនេះប្រគេនព្រះមហាថែមនុស្សដែលគេនិយមគោរពស្រឡាញ់បូជាទោះបីជាទៅទីចិត្តទីឆ្ងាយក្តីមនុស្សនោះមកពីអីថាមកពីគេមានប្រជាប្រិយភាពហើយមនុស្សដែលគេមិនសូវគោរពបូជាមិនសូវស្រឡាញ់មកពីគេអត់សូវមានប្រជាប្រិយភាពសូមនិមន្តជ្រាបសាធុហើយចុះហេតុអ្វីបានជាគេមានប្រជាប្រិយភាពសូមអរតនីដោះស្រាយបើនៅក្នុងឥទ្ធិពលនៃព្រះធម៌មនុស្សដែលទៅទីកន្លែងណាគេគោរពគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរលើកតម្កើងតម្លើងយសតម្លើងស័ក្តិបុគ្គលនោះឯងគឺមានបុណ្យអានិសង្ឃនៅក្នុងខ្លួនគឺជាអានិសង្ឃរបស់មនុស្សដែលមានសទ្ធានិងមានសីលគឺចរិយាការប្រព្រឹត្តដោយល្អចិត្តកហបតីដែលជាកហបតីដុល3ក្នុងសម័យពុទ្ធកាលបានមកកាន់សំណាក់ប្រពុតអស់មួយខែដាក់សម្ភារៈ500អទេសមកបូជាថ្វាយប្រគេនព្រះអង្គរួចស្រេចហើយនៅសម្រាកសម្រានបានស្ដាប់ធម៌រយៈពេលមួយខែក៏លុះចប់កន្លងផុតហើយក៏នាំគ្នារលះរលាំងរៀបចំប្រដាប់ប្រដានិវត្ត
់ត្រឡប់ទៅស្រុកកំណើតវិញក៏ស្រាប់តែពេលនោះមនុស្សម្នាដែលស្រឡាញ់ចូលចិត្តអាណិតអាសូរគាត់ក៏ដាក់គ្រឿងសម្ភារៈផ្សេងផ្សេងដូចជាមានថ្នោតដូងចេកផ្លែឈើនំចំណីសពបែបយ៉ាងរទេសទាំង500នោះពេញទៅវិញទាំងអស់ឃើញថាគេស្រឡាញ់គេចូលចិត្តគាត់ខ្លាំងមែនទែនរហូតដល់លបីរន្ទឺលឺព្រះអានន្ទឆ្ងល់ណាស់ចូលមកថ្វាយបង្គំទូលសួរព្រះសម្ពុទ្ធបបិទ្ធព្រះអង្គដោយចម្រើនចិត្តកហបតីមកកាន់សំណាក់ព្រះអង្គអស់មួយខែត្រឹមអីវ៉ាន់500រទេសថ្វាយព្រះអង្គរួចអស់ហើយឥឡូវត្រឡប់ទៅវិញគេបូជាដាក់ពេញរទេសទៅវិញទាំងអស់រួចចោះចិត្តកហបតីនេះមកកាន់សំណាក់ព្រះអង្គគេគោរពបូជាស្រឡាញ់យ៉ាងហ្នឹងចោះបើគាត់ទៅទីដតីប្រទេសដតីស្រុកដតីខេត្តដតីតើគេស្រឡាញ់ចូលចិត្តគាត់ដូចនេះដែរទេព្រះអង្គព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងប្រាប់ថានេះហើយគឺជាអានិសង្សរបស់អ្នកមានសទ្ធានិងមានសិលដែលគាត់ខំកសាងតាំងតើពីចំនួនព្រះពុទ្ធពីបុរាណមកបានទំនុកបំរុងជាងហាន់វ៉ាន់ជូនដល់ភិក្ខុសង្ឃគង់ចាំព្រះវស្សាបិណ្ឌបាតដាច់អត់ខ្វះខាតជាងហាន់ក្នុងព្រៃក្នុងផ្សៃព្រមទាំងភិក្ខុសង្ឃខ្វះខាតនៅក្នុងស្រុកជាដើមនេះរហូតគាត់បានទទួលអនិច្ចធម៌ទៅបានចាប់កំណើតកើតក្នុងឋានសួគ៌គ្រឿងសក្ការៈធ្លាក់ជាទឹបដល់គាត់ចុះពីឋានសួគ៌មកកើតជាឋានមនុស្សតែងតែមានធម៌សណ្ដោសសង្គ្រោះអនិច្ចអសោដល់អ្នកក្រីក្រកំសត់ទុរគតព្រះសង្ឃក្រហមអ្នកខ្វះអ្នកខាតជាដើមដូច្នេះហើយបានជាគាត់នឹងទៅណាមានគេស្រឡាញ់គេចូលចិត្តព្រះអង្គក៏សម្ដែងថាសទ្ធោសីលេនសម្បណ្ណោយសោភូកៈសម្បិតោយ៉ាងយ៉ាងបតិសង្ឃជតិតដ្ឋតដ្ឋេវពោជីតោអានិសង្ឃអ្នកមានសទ្ធានិងមានសិលគប់រកប្រទេសណាស្រុកណាទីកន្លែងណាតែងតែមានគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកតម្កើងតម្លើងយសតម្លើងស័ក្តិដូច្នោះហើយពលដោយក្លីមកពេលណានេះធ្លាប់ជួយសង្គ្រោះគេពីមុនណានេះធ្លាប់ស្រឡាញ់គេពីមុនអាណិតគេពីមុនពោជកោលភតេពោជាងណានាធ្លាប់គោរពស្រឡាញ់បូជាគេគេរមែងគោរពស្រឡាញ់បូជាណានោះវិញអញ្ចឹងហើយគឺជាអានិសង្ឃអ្នកមានសទ្ធានិងមានសិលទេតើប្រគុណជាអង្គម្ចាស់ព្រះមហាថែសូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែអូអញ្ចឹងតើបានជាគេស្រឡាញ់ចូលចិត្តអាណិតអាសូរគេតែងបូជាណាដោយសារតែមានសទ្ធាហើយនឹងមានសិលហើយចុះមនុស្សដែលមានសទ្ធាហើយនឹងមានសិលហ្នឹងគេចំណាំទៅលើអ្វីដែរអនុថែជួយបំភ្លឺមកមើលសូមរតនីបើមើលផ្លូវខាងក្រៅប្រកាសជាគេថាចំណាំមុខហើយតែមនុស្សមុខមនុស្សណាញឹមញែមរស់រាយគេថាមុខមានប្រជាប្រិយមុខកញ្ញើកញ្ញើគេថាមុខជួលមិនដល់ថ្លៃឬមុខមិនដំណើរទៀនក៏ប៉ុន្តែបើសិនជាក្នុងធម៌លោកថាគេចំណាំទៅលើលក្ខណៈ3យ៉ាងសីលវតាំងទស្សនៈកាមោជាលក្ខណៈទី1បុគ្គលនឹងចូលចិត្តស្រឡាញ់សែបគប់រអ្នកចេះអ្នកដឹងទោះបីគេមានអាយុក្មេងខ្ចីជាងខ្លួនក៏ដោយឲ្យតែអ្នកមានចរិយាមារយាទប្រព្រឹត្តមានសីលធម៌ល្អក្នុងខ្លួនជាពិសេសអ្នកកាន់សីល5ចាំសីល8ឬក៏អ្នកស្មោះត្រង់មិនភូតមិនកុហកមិនប្រព្រឹត្តអំពើបាបកម្មជាមនុស្សប្រកបដោយសីលៈអាចារ្យប្រតិបត្តិត្រឹមត្រូវក្នុងខ្លួនដែលយើងសន្មតថាអ្នកមានសិលស្រឡាញ់ចូលចិត្តគោរពនៅនឹងហើយជាលក្ខណៈអានិសង្សឬក៏ជាលក្ខណៈចំណាំថាមនុស្សនឹងមានសទ្ធានិងមានសិលទី1
អាចសតធម្មសោតមិជ្ជតិទី2ចូលចិត្តស្ដាប់ធម៌ចូលចិត្តសិក្សាចូលចិត្តរៀនសូត្រអំពីគ្រូដតីដតីទោះបីគ្រូនោះមានអាយុតិចជាងខ្លួនខុសពូជខុសពងវងតកូលទៀបជាងខ្លួនយ៉ាងណាឲ្យតែគេមានចំណេះគេចេះគេដឹងចេះតែពីសិក្សាក្រេបជញ្ជក់យកចំណេះដឹងពីគេនោះដូចជាការចូលចិត្តស្ដាប់ធម៌ហ្នឹងហើយហើយចំណែកទី3ទៀនណាងទេតិចូលចិត្តធ្វើទៀនធ្វើបុណ្យមានធម៌សន្តោសសង្គ្រោះចេះចែករំលែកសេចក្តីសុខដែលខ្លួនមានទៅដល់មនុស្សដែលជុំវិញខ្លួនដែលគ្នាកំពុងតែមានការខ្វះខាតក្រខ្សត់អត់ឃ្លានតោកយ៉ាកលំបាកវេទនាកំព្រាកំសត់ជាដើមតែងតែមានចិត្តអាណិតសន្តោសសង្គ្រោះចែករំលែកនៅរបស់ដែលខ្លួនមានជាទៀនជាអំណោយឲ្យដល់អ្នកកំសត់ទាំងនោះមនុស្សនេះឯងជាលក្ខណៈនៃអ្នកមានសទ្ធាមនុស្សដែលមានលក្ខណៈបែបយ៉ាងនឹងហើយដែលទៅណាគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរមានប្រជាប្រិយភាពដូចជាមហាស្នេហ៍ប៉ាកែនៅក្នុងខ្លួននោះណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុជ្រាបអនុថែអូសិតតែមានលក្ខណៈចំណាំសម្គាល់ទេតើមិនមែនឲ្យទៅឃើញឲ្យញឹមឲ្យញឹមហ្នឹងសិតតែអ្នកមានសទ្ធាទេតលតែមានធម៌ទាំង3ហ្នឹងទើបអាចបញ្ជាក់ថាបុគ្គលនោះមានសទ្ធាទៅទីណាកន្លែងណាគេស្រឡាញ់គេបូជាហើយចុះអនុថែមនុស្សខ្លះទៀតទៅទីណាកន្លែងណាគេស្រឡាញ់ហើយប៉ុន្តែដូចថាគេចង់បកគលតំណែងយុសស័កអីនឹងឲ្យទៀតហើយមនុស្សដែលទៅដែលតែងតែបានយុសស័កតំណែងខ្ពង់ខ្ពស់អីហ្នឹងតើដោយសារអ្វីដែរអនុថែសូមវិសាជនីកណាអបគុណយុសស័កតំណែងត្រូវធ្លាក់ទៅលើបកគលណាយុសស័កតំណែងធ្លាក់ទៅលើបុគ្គលណាដែលមានដេជៈមនុស្សនោះទោះបីទៅនៅកលៀតព្រៃកលៀតភ្នំឯណាក៏ត្រូវតែគេរកឃើញយកមកឲ្យតំណែងបានដែរព្រោះមនុស្សនឹងមានដេជៈអញ្ចឹងយុសស័កតំណែងបានទៅលើបុគ្គលណាដែលមានដេជៈឲ្យតែបុគ្គលណាមានដេជៈបុគ្គលនឹងឯងត្រូវទទួលបានយុសស័កតំណែងជាធំហើយសូមនិមន្តជ្រាបសាធុតេជៈតេជះនឹងមានអត្តន័យសេចក្តីយ៉ាងម៉េចអនុថែហើយមានប្រមាណដែរសូមវិសាជនីតេជះនឹងពាក្យថាតេជះដូចតេជោអញ្ចឹងតេជះនឹងគឺអំណាចតេជះនឹងអំណាចភាពអង់អាចឬក៏យើងហៅថាមហិទ្ធិឫទ្ធិភាពខ្លាំងប៉ាកែតេជះមនុស្សណាដែលមានតេជះនៅក្នុងខ្លួនមានអំណាចនៅក្នុងខ្លួនមនុស្សនឹងមាននិស័យក្នុងការដឹកនាំគេមនុស្សនឹងឯងគឺជាអ្នកធំសំគួរទទួលយកយុសស័កយកតំណែងដេជះនេះកើតពីណាមិនមែនអតិទេពណាអ្នកឲ្យទេគឺកើតឡើងដោយសារខ្លួនយើងជាអ្នកខិតខំសន្សំតាំងពីយូរយារហើយមកនិយាយដោយខ្លីថាសន្សំពីពេលមុនមករហូតមកទល់បច្ចុប្បន្ននៅតែខំសន្សំបន្តទៀតដេជះក្នុងខ្លួនកាន់តែកើនចម្រើនធំឡើងមនុស្សនឹងកាន់តែមានយុសមានស័កដេជះមាន5ទី1សីលដេជះដេជះកើតមានដល់បុគ្គលណាដែលមានសិលបុគ្គលណាដែលគោរពច្បាប់បុគ្គលណាដែលមានការប្រព្រឹត្តត្រឹមត្រូវត្រង់ល្អគេគោរពឧបមាដូចយាយតាពុទ្ធបរិស័ទរសាសិល5ចាំសិល8ស្រាប់តែទៅណាមកណាគេស្រឡាញ់គេចូលចិត្តគេលើកដៃសំពះគាត់សំបីអមនុស្សខ្មោចព្រាយទេវតាក៏គោរពនមស្ការអ្នកសល់ទៀបមិនហ៊ានហោះរំលងលើគាត់មិនហ៊ានធ្វើបាបរូបគួនជីវិតគាត់អញ្ចឹងគេគោរពគាត់ដោយសារអីដោយសារគាត់មានសិលអញ្ចឹងមានសិលឃើញថាមានអំណាចមួយហើយមានការគោរពច្បាប់មានសិលធម៌ត្រឹមត្រូវទៅណាមកណាគេមិនហ៊ានមើលងាយទេមនុស្សដែលមានសិលធម៌នោះ
អាហ្នឹងមកពីអីមកពីសិលហ្នឹងវាជំរុញឲ្យកើតលទ្ធផលចេញទៅជាមានដេជាទី2ហៅថាគុណដេជាដេជះនេះឯងកើតមានដល់មនុស្សណាដែលធ្វើអំពើល្អច្រើនចេះជួយអាណិតជួយសណ្ដោសជួយសង្គ្រោះជួយចែករំលែកសេចក្តីសុខដល់អ្នកភូមិអ្នកស្រុកមានទុក្ខមានភ័យក្រខ្សត់លំបាកតោកយ៉ាវេទនាកំព្រាព្រាត់ប្រាស់រងគ្រោះធម្មជាតិទឹកជំនន់ខ្យល់ព្យុះសង្គ្រាមចម្បាំងរាំងជលមានការខ្វះខាតមានការពិការពិរាអីចេះតែអាណិតចេះតែអាសូរជួយសណ្ដោសជួយសង្គ្រោះជួយយិតជួយយងជួយសណ្ដោងជួយសណ្ដូនជួយកពូនឲ្យឡើងមានបានមានបាយមានទឹកមាននំចំណីមានការងារធ្វើរស់រៀនមានជីវិតសុខចម្រើននៅក្នុងសង្គមនឹងមនុស្សដែលចេះជួយយកអាសាគេច្រើនច្រើនអញ្ចឹងមនុស្សនឹងឯងមានដេជះទៅទីកន្លែងណាក៏គេគោរពក៏គេស្រឡាញ់ក៏គេចូលចិត្តអាណិតអាសូរហើយបើគេចង់ជ្រើសរើសរកមនុស្សដែលមកគ្រប់គ្រងជាមេធំសម្រាប់ត្រួតត្រាសម្រាប់គ្រប់គ្រងគឺគេត្រូវរកមនុស្សមានលក្ខណៈបែបហ្នឹងពីព្រោះចេះមើលដឹងខុសដឹងត្រូវផ្លូវល្អផ្លូវអាក្រក់បែងចែកសេចក្តីសុខដល់អ្នកដទៃយើងឃើញស្រាប់ហើយអ្នកដែលទទួលបាននៅផលប្រយោជន៍នៅគុណពីអ្នកដទៃគេតែងតែគោរពអ្នកម្ចាស់អំណោយអ្នកម្ចាស់គុណនោះអញ្ចឹងហើយអ្នកដែលធ្វើសេចក្តីល្អនោះរមែងមានអំណាចមួយហៅថាមានដេជះដេជះអញ្ចឹងយើងមើលដូចដេជោមាសជាដើមអញ្ចឹងដែលបានឡើងជាដេជោមាសហ្នឹងដេជោបរោរាជហ្នឹងក៏ពីមុនមកធ្លាប់មានការធ្វើអំពើល្អយកអាសាជួយដល់ប្រទេសជាតិជួយដល់ប្រជាជនជួយរកសេចក្តីសុខដល់សង្គមជាតិទាំងមូលជាដើមអញ្ចឹងទៅបានមានសិទ្ធិមានលទ្ធភាពត្រូវទទួលយកសក្តំណែងជាដេជោមាសអញ្ចឹងមកអញ្ចឹងនេះដេជះមួយនេះកើតឡើងដោយសារគេមានគុណគឺសេចក្តីល្អឯទី2ទី3គេហៅថាបញ្ញាដេជះមនុស្សអ្នកដែលមានបញ្ញានៅនឹងខ្លួនច្រើនទោះបីកើតក្នុងតកូលក្រខ្សត់តោកយ៉ាលំបាករស់នៅជនបទចង់កាត់មាត់ញោកជ្រកក្នុងគៀនកោះជ្រោះជ្រងច្រឡងដងអូព្រៃភ្នំយ៉ាងណាក៏ដោយបើមានបញ្ញាហើយអាចធ្វើឲ្យប្រជាជនក្នុងភូមិក្នុងស្រុកឬប្រជាជននៅជុំវិញខ្លួនឬក៏សង្គមជាតិទាំងមូលរុងរឿងភ្លឺស្វាងបានដោយការដឹកនាំដ៏ឆ្លៀសវៃប្រតិពលរបស់បុគ្គលនោះដូច្នេះគេត្រូវការគេចង់បានមនុស្សជាអ្នកដឹកនាំជាមេជាយុសសកម្មតំណែងគឺត្រូវការមនុស្សដែលមានបញ្ញាប្រតិពលមានបញ្ញាមានប្រតិពលឆ្លៀសវៃអញ្ចឹងមនុស្សដែលមានប្រាជ្ញាច្រើនមនុស្សនឹងក៏មានដេជះមានអំណាចគួរឲ្យគេគោរពគួរឲ្យគេស្រឡាញ់គួរឲ្យគេលើកតម្កើងផងដែរដូចជាតួយ៉ាងវិធូរបណ្ឌិតជាតួអង្គពពុទេស័តដែលមានបញ្ញាខ្លាំងសម្បីតែព្រះជាក៏ត្រូវការជាចាំបាច់សម្រាប់ជាបេះដូងរបស់ប្រទេសជាតិសម្បីព្រះអង្គកើតជាមហាសុទ្ធក៏បញ្ញានឹងខ្លាំងដើម្បីជួយព្រះជាត្រូវការមនុស្សដែលមានបញ្ញានឹងដើម្បីជួយដឹកនាំស្រុកភូមិស្រុកទេសផងដែរដូចគេថាខែរះឆ្លងផ្លូវកូនកើតមុនឪពតាដើរលេងអញ្ចឹងអាខែរះឆ្លងផ្លូវនឹងតារារាប់រយពាន់ម៉ឺនសែនពេញមេឃាមិនអាចភ្លឺផ្លូវបានទេក៏ប៉ុន្តែខែរះតែមួយអាចភ្លឺផ្លូវបានយ៉ាងណាមិញមនុស្សរយពាន់ម៉ឺនសែនលានអ្នកក៏ដោយបើសិនជាសិតតែអាប់អត់ប្រាជ្ញាពលឺវាតិចពេកមិនអាចភ្លឺស្វាងបានទេចន្ទ្រារះតែម្ដួងបីដូចអ្នកប្រាជ្ញតែម្ដួងកើតឡើង
អាចញ៉ាំងពិភពលោកអាចញ៉ាំងមនុស្សម្នាទាំងអស់ឲ្យភ្លឺស្វាងបានដូចជាគេរកឃើញបច្ចេកវិទ្យាគេរកឃើញចំណេះវិជ្ជាផលិតបានអ្វីសម្រាប់ងាយស្រួលដល់មនុស្សគេចែកចាយអារបស់នឹងឲ្យពិភពលោកទាំងអស់គ្នាបានសុខស្រួលដូចនេះជាដើមអញ្ចឹងអ្នកដែលមានប្រាជ្ញាច្រើននឹងឯងរមែងមានដេជះមួយគួរនឹងគេលើកតម្កើងតម្លើងយសស័ក្តិមួយដែរទី4ហៅថាធម្មដេជះមនុស្សដែលមានធម៌នៅនឹងខ្លួនច្រើនគឺមនុស្សដែលទ្រទ្រង់នៅគុណធម៌មានតួនាទីមានការគោរពតួនាទីខ្លួនគោរពច្បាប់សិក្សារៀនសូត្របានចេះដឹងជ្រៅជ្រះមានធម៌មានអាត្រឹមត្រូវគួរគេស្រឡាញ់គួរគេចូលចិត្តចេះធម៌ចេះអាឬក៏ថាចេះច្បាប់ទម្លាប់ផ្លូវលោកផ្លូវធម៌ដឹងផ្លូវល្អផ្លូវអាក្រក់ចេះបែងចែករំលែកនៅចំណេះដឹងដល់អ្នកដទៃគេហៅថាមនុស្សនឹងមានដេជះនៅក្នុងខ្លួនគឺធម៌គឺការត្រួតត្រងការប្រព្រឹត្តត្រឹមត្រូវល្អតួយ៉ាងដូចជាសម្ដេចព្រះសង្ឃរាជព្រះមន្ត្រីសង្ឃព្រះមេគុណព្រះអនុគុណសពបែបយ៉ាងដែលលោកមានយសមានស័ក្តិមានងារជាសម្ដេចព្រះសង្ឃរាជជាព្រះមេគុណបើយើងគិតពីមុនមកទោះបីនៅនឹងកាលមិនទាន់បួសរៀនសូត្រជាកូនអ្នកក្រីក្រជាកូនអ្នកកំសត់ទុរគតកាយដីផុកដីល្បាប់យ៉ាងណាក៏ដោយក៏ប៉ុន្តែក្រោយពីបុគ្គលនោះប្រព្រឹត្តត្រឹមត្រូវត្រង់ល្អដើរតាមផ្លូវប្រពុតជាអង្គម្ចាស់ជាពិសេសបានគោរពប្រតិបត្តិតាមធម៌មានធម៌មានអាចូលមកសាងភ្នោះបួសគោរពប្រតិបត្តិត្រឹមត្រូវធ្វើឲ្យព្រះសង្ឃនៅក្នុងសង្គមព្រះពុទ្ធសាសនាយាយតាពុទ្ធបរិស័ទអញ្ញាធោដែនដីមន្ត្រីរាជការពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានបានមានទំនុកទុកចិត្តក៏លើកតម្កំតម្កើងតម្លើងជាយសជាស័កឡើងឋានៈដល់ព្រះមន្ត្រីសង្ឃអនុគុណមេគុណរហូតដល់សម្ដេចព្រះសង្ឃរាជជាធិបតីជាដើមអញ្ចឹងទៅយសស័កងារទាំងអស់ដែលកើតឡើងនេះតើបានដោយសារអីបានដោយសារបុគ្គលនឹងគឺជាអ្នកប្រព្រឹត្តធម៌អាត្រឹមត្រូវត្រង់ល្អអីចឹងហើយคล้ายទៅជាមនុស្សមានអំណាចคล้ายទៅជាមនុស្សមានដេជះមួយដែរដោយសារបុគ្គលនេះគឺជាអ្នកប្រព្រឹត្តធម៌ដែលក្នុងលោកក្នុងធម៌លោកហៅថាធម្មដេជះដេជះកើតមានដល់បុគ្គលដែលមានធម៌នៅក្នុងខ្លួនឬដល់អ្នកដែលប្រព្រឹត្តធម៌ឯចំណែកខាងទី5ដេជះកើតឡើងមួយទៀតគេហៅថាបញ្ញាដេជះដេជះដែលកើតឡើងដោយសារបុណ្យរបស់ខ្លួនទុកពីមុនមកមនុស្សដែលបានធ្វើបុណ្យពីអតីតមកដេជះវិរុញឲ្យកើតកំណើតក្រាន់តែចាប់កំណើតកើតជាឡើងមកកើតក្នុងតកូលអ្នកមានស្ដុកស្ដំមហតនោបរិបោដោយមហតរិទ្ធមហាភូកោបរិបោដោយទ្រព្យសម្បត្តិមហាបញ្ញោបរិបោដោយបញ្ញាឧបធិសម្បត្តិអត់មានខ្វាក់ខ្វិនខ្វងថ្លង់កោពិការពិរាឬក៏អត់មានថាទៅជាបុគ្គលនឹងមានសតិមិនប្រកដីអីយ៉ាងណានោះក៏ទេដែរកើតឡើងមកមានសតិវ័យឆ្លាតក្នុងតកូលអ្នកមានស្ដុកស្ដំរូបរាងកាយសម្បទាក៏ល្អគ្រប់យ៉ាងអញ្ចឹងហើយគ្រាន់តែមកចាប់កំណើតកើតជាក្នុងតកូលមានបាននិងមានបញ្ញាប៉ុណ្ណេះយើងឃើញថានេះហើយគឺបង្ហាញថាបុណ្យបារមីដេជះរបស់គេហុចមកឲ្យហើយគឺគេពិតជាមានដេជះពីមុនមកដែលកើតឡើងមកដោយសារបញ្ញាដេជះដែលគេខិតខំកសាងសន្សំ
តួយ៉ាងដូចជាព្រះរាជានៅក្នុងពុទ្ធសាសនាគម្ពីរដីកាបាននិទានយ៉ាងច្រើនមកព្រះរាជាដែលលោកមានយសមានស័ក្តិហើយមានអំណាចខ្លាំងខ្លាំងគឺព្រះរាជាកើតឡើងដោយសារដេជះពីមុនមកមនុស្សយើងអ្នកណាក៏ចង់មានអ្នកណាក៏ចង់បានអ្នកណាក៏ចង់សុខក៏ចង់ឡើងយសឡើងស័ក្តិដែរកើតឡើងតែងមានសេចក្តីប្រាថ្នាដូចគ្នាប្រាថ្នា4យ៉ាងដូចគ្នាប្រាថ្នាមួយចង់ឲ្យមានទ្រព្យសម្បត្តិដល់ខ្លួនប្រាថ្នា2ចង់ឲ្យមានយសស័ក្តិដល់ខ្លួននិងដល់ញាតិមិត្តខ្លួនប្រាថ្នាទី3ចង់ឲ្យរស់រៀនមានជីវិតបានយូរប្រាថ្នាទី4បើស្លាប់ហើយចង់ឲ្យកើតក្នុងទីដ៏សមគួរអីចឹងមានន័យថាមនុស្សណាក៏ចង់មានយសក៏ចង់មានស័កក៏ចង់មានបានក៏ចង់ឡើងយសឡើងស័កឡើងបុណ្យឡើងធំដែរក៏ចង់បានកើតមកជាស្ដេចជាមន្ត្រីជាកហបតីសេដ្ឋីអ្នកមានដែរប៉ុន្តែវាមិនបានដូចគេមកពីអីមកពីយើងខ្វះដេជះខ្វះបុញ្ញាដេជះខ្វះបុណ្យពីមុនមកឯគេដែលមានបុណ្យកម្មបុណ្យអំពើល្អវាដឹកនាំឲ្យកើតមកក្នុងតកូលមានបានកើតមកមានសតិមានបញ្ញាមានវិចារណញ្ញាណឆ្លៀសវៃប្រតិពលជាងអ្នកដទៃទៅរៀនក៏មានចំណេះមានបញ្ញាហៅថាបញ្ញាសម្បទាអូចដោយដូច្នេះហើយរមែងមនុស្សនឹងអនាគតទៅនឹងមានលៀបមានយសមានស័ករៀនបានខ្ពង់ខ្ពស់យសស័កកុល3បានកាន់តំណែងដឹកនាំចេះមួយចុះមួយដោយសារគេមានបុណ្យពីមុនមកហើយចោះបុណ្យដែលនាំឲ្យមានដេជះកើតឡើងជាអ្នកធំសពបែបយ៉ាងហ្នឹងតើធ្វើបុណ្យរបៀបម៉េចខ្លះពីមុនមកជួយសង្គ្រោះគេអាណិតគេគោរពគេអានិសង្ឃអ្នកដែលគោរពគេមិនមើលងាយគេរមែងបានកើតតកូលខ្ពង់ខ្ពស់អានិសង្ឃអ្នកមើលងាយគេរមែងបានកើតតកូលថោកទាបអ្នកបរិបូរដោយលៀបក្នុងបច្ចុប្បន្នពីមុនមកមិនខ្វល់រឿងចំណែនអ្នកដទៃណាបានអីបានទៅជួយពេញចិត្តជួយត្រេកអរចង់ក្រោយយោះស័កលៀបទ្រពសម្បត្តិធ្លាក់មកដល់ខ្លួនដោយសារអានិសង្ឃខ្លួនមិនងាយចំណែននឹងអ្នកដទៃរមែងសម្បូរលៀបរីឯអ្នកចំណែនគេក៏មិនសូវជាមានលៀបមានអីទេកើតឡើងមកឃើញតែខ្វះឃើញតែខាតរហូតមនុស្សដែលកើតឡើងមានបុណ្យដេជះពីមុនកសាងសន្សំអ្វីខ្លះទៀតក្រៅពីអាណិតជួយសង្គ្រោះគេគឺធ្លាប់បូជាដល់គេការបូជាចំមនុស្សល្អជាមៀងគល់ដ៏អត់ដំដូចក្នុងគម្ពីរមៀងកលដ្ឋតិបនីថាអ្នកណាបូជាដល់បុគ្គលគួរបូជាបូជាជាបូជនីយានាងអេតាមៀងកលមុតតមាំងបូជាដល់បុគ្គលគួរបូជារមែងជាមៀងគល់ដ៏អត់ដំគេកើតឡើងជួបតែសុខជួបតែចម្រើនដែលយើងហៅថាគេមានសុភមង្គលអុចបូជាអីទៅបូជាដ៏អត់ដំគេថាពុទ្ធបូជាមហាដេជោបូជាពុទ្ធនាំឲ្យកើតមានដេជះនឹងឯងធម្មបូជាមហាបញ្ញោបូជាប្រសងនាំឲ្យមានបញ្ញាបូជាពធនាំឲ្យមានបញ្ញាសូមអធិស្ឋានសង្ឃបូជាមហាធនังបូជាប្រសងនាំឲ្យមានសម្បត្តិទ្រព្យធនបូជាពុទ្ធនាំឲ្យមានបញ្ញាតួយ៉ាងបូជាពុទ្ធនាំឲ្យមានដេជះតួយ៉ាងដូចជាប្របាទពំពិសាដូចជាតួយ៉ាងអនាថបណ្ឌកសេដ្ឋីតួយ៉ាងដូចជាប្រសេនតិកោសលពីសម័យព្រះដែលជ្រះថ្លាគោរពបូជាព្រះអង្គបុគ្គលនេះកំពុងតែកើតកើនចម្រើននៅដេជះរបស់ខ្លួនដូចនាយមាលាការអញ្ចឹងនាយមាលាការគេឲ្យយកផ្កាទៅថ្វាយព្រះរាជាប្របាទពំពិសាបានផ្កាម្លិះហ្នឹងយកទៅដល់ទៅដល់ជួបប្រពុតជ្រះថ្លាពេកបាចផ្កាម្លិះហ្នឹងថ្វាយប្រពុតហ្នឹងមកក្តាប់
ផ្កាម្លិះនោះដោយរិទ្ធរបស់ព្រះពុទ្ធទៅធ្វើមិនឲ្យជ្រុះនៅតែហើរពីលើព្រះអង្គនឹងជ្រះថ្លាខ្លាំងព្រឺរោមព្រឺស្បែកព្រាចមកក្តាប់ទៀតព្រាចមកក្តាប់ទៀតទៅផ្កាម្លិះនៅតែហែលឆ្វែកបតៈសិនពីលើព្រះអង្គអញ្ចឹងទៅអូជ្រះថ្លាព្រឺរោមព្រឺស្បែកតែខ្លួនឯងរីឯប្រពន្ធនៅនោះភ័យអញ្ញោខ្លួនប្តីអញធ្វើអញ្ចឹងមុខតែអស់យុះអស់ស័កតំណែងមុខតែគេកាត់កហើយបើអញ្ចឹងដើម្បីកុំឲ្យជាប់កម្មពៀតាក់តងជាមួយនឹងប្តីរកវិធីដើរស្រែកប្រកាសប្រាប់គេថាខ្ញុំលែងប្តីហើយខ្ញុំនឹងប្តីខ្ញុំអត់មានតាក់តងអីទៀតទេសង្ឃឹមថាបើសិនជាប្តីនឹងមានទោសគេយកទៅកាត់កគេយកទៅសម្លាប់ឯងសម្លាប់តែប្តីទៅឯងរួចខ្លួនមានអីដល់តែរឿងនឹងដឹងដល់ប្របាទពំពិសាព្រះអង្គមានទៅយកទោសយកបីអីបូជាដល់បុគ្គលដែលគេគួរបូជាប្របាទពំពិសារិតតែជ្រះថ្លាបុគ្គលយុះបុគ្គលស័កបុគ្គលតំណែងបុគ្គលទ្រព្យសម្បត្តិឡើងកណ្ដធំជាងមុនទៀតដូច្នេះយុះស័កធំនេះមកពីយើងនឹងឯងបានបូជាត្រឹមត្រូវដល់បុគ្គលគួរបូជាកំភ្លេចថាបូជាតេបូជាកោលភតេបូជាងណានាតបូជាគេគេបូជាវិញអញ្ចឹងហើយមានន័យថាយើងធ្លាប់បូជាធ្លាប់គោរពគេបានជាមានអ្នកដតីគេចេះតែលើកតម្កើងយើងឡើងលៀបឡើងយុះឡើងស័កអញ្ចឹងដែរនេះបូជាប្រពុតរមែងមានដេជះការបូជាប្រពុតអ្នកខ្លះជ្រះថ្លារហូតដល់តជួយកសាងរូបបដិមាជួយដឹកនាំធ្វើបុណ្យវិសាខបូជាមៀកកបូជាឬក៏ទៀនព្រះវស្សាឬក៏កសាងព្រះវិហារមានអំពូលភ្លើងមានគ្រឿងសក្ការៈផ្សេងផ្សេងសម្រាប់គោរពបូជាជាតង្វាយថ្វាយដល់ប្រពុតជាអង្គម្ចាស់ហើយចំណាំមើលចុះមនុស្សដែលចូលចិត្តគោរពបូជាព្រះនឹងច្រើនតឡើងយុសៈធំធំហើយដល់តែយើងអត់បានឡើងយុសៈធំធំនឹងគេកំបាច់ទៅចំណែនគេព្រោះយើងមិនដែលបូជាគេយើងមិនដែលបានធ្វើសេចក្តីល្អទោះបីខំប្រឹងយ៉ាងម៉េចក៏មិនបានឡើងលៀបឡើងយុះដែរបើសិនជាគិតទៅតាមធម៌នោះតលយើងមានពូជសេចក្តីល្អនៅក្នុងខ្លួនដែលជានិស័យបច្ច័យវាសនារុញមកឲ្យកើតកំណើតមកត្រូវបានដឹកនាំគេព្រោះយើងបានសន្សំពូជអ្នកធំអ្នកដឹកនាំគេគឺពូជដែលជានៅក្នុងខ្លួនមួយទៀតធម្មបូជាមហាបញ្ញោមនុស្សយើងដែលមានចំណេះចេះដឹងឆ្លាតទៅអាចមានទាំងទ្រព្យសម្បត្តិតាមក្រោយបានសំខាន់ទ្រព្យសម្បត្តិគឺបញ្ញាហើយបញ្ញាមិនមែនចេះតែកើតឡើងដោយឯងទេសុទ្ធតាមរយៈបញ្ញាបញ្ញាកើតពីការស្ដាប់គ្រូបង្រៀនស្ដាប់គ្រូអាចារ្យស្ដាប់មាតាបិតាស្ដាប់លោកទេសនាស្ដាប់អ្នកប្រាជ្ញគេណែនាំបើអត់ការស្ដាប់ហើយអត់មានបញ្ញាទេអញ្ចឹងបញ្ញាកើតពីការស្ដាប់ភាវនាមយៈបញ្ញាស្ដាប់ហើយតលតន្ទិញតលវឹកហាត់បានឆ្លាតបានមានបញ្ញាបើស្ដាប់ហើយមិនបានភាវនាមិនបានតន្ទិញទេនឹងអាចភ្លេចភ្លាំងបាត់ទៅវិញដូច្នេះបញ្ញាកើតឡើងដោយការភាវនាចិន្តាមយៈបញ្ញាកើតឡើងដោយការគិតការពិចារណាហើយការគិតការពិចារណាដោយសារការប្រើបញ្ញាត្រេះរិះរឹកនឹកគិតសញ្ចឹងពិចារណាដែលយើងហៅថាមនសិការៈចេតសិកដែលជាបញ្ញាក្នុងលោកីយនោះមនុស្សអាចធ្វើបានទូរស័ព្ទមនុស្សអាចធ្វើបានវត្ថុមញ្ញេទូរទស្សន៍និងកុំព្យូទ័ររបស់ទាំងនេះគ្មានអតិទេពណាអ្នកបង្កើតឲ្យទេគឺបញ្ញាជាលោកីយរបស់មនុស្សត្រេះរិះសន្សំចិញ្ចឹងរំពឹងគិតមើលបានវាកើតបញ្ញាពិចារណារកឃើញនិងអនុវត្តជាក់ស្ដែងធ្វើទៅកើតបានដូច្នេះហើយមនុស្សដែលមានបញ្ញាគោរពបូជាដោយការស្ដាប់បូជាព្រះធម៌រមែងមានបញ្ញាបូជាព្រះធម៌បានដល់ស្ដាប់ព្រះធម៌ដោយគោរពស្ដាប់ពាក្យព្រានប្រដៅដោយគោរពស្ដាប់ពាក្យម៉ែឪដោយគោរពស្ដាប់ពាក្យគ្រូបាចាដោយគោរពទាំងនឹងហើយរមែងមាននៅប្រាជ្ញាឯសង្ឃបូជាមហាធនណាំងបូជាប្រសង់នាំឲ្យមានសម្បត្តិទ្រព្យធន
ទៅតាមជំនឿអ្នកកាន់ពុទ្ធសាសនាដូចជាលោកយាយវិសាខាអនាថបណ្ឌកសេដ្ឋីចិត្តកហបតីជាដើមកាលពីជំនាន់មុនជាអ្នកមាននឹងស្រាវជ្រាវសាលបានទៅដោយសារពីអតីតមកធ្លាប់គោរពបូជាដល់ព្រះសង្ឃដែលជាអ្នកមានគុណធម៌លើសមនុស្សសាមញ្ញជាអ្នកវៀរចាកនៅអំពើបាបទាំងឡាយទាំងពួងគោរពបូជាដល់ព្រះសង្ឃនេះរមែងបុគ្គលនោះឯងនឹងមានទ្រព្យមានធនមានសម្បត្តិមានយសមានស័ក្តិដូច្នេះហើយការបូជានេះហើយរមែងឲ្យមនុស្សយើងមានកំណប់បន្ទុកដែលយើងកើតឡើងមកស្រាប់តែមានធនធានមានបញ្ញាមានដេជះនៅក្នុងខ្លួនមួយឲ្យឈ្មោះថាបញ្ញាដេជះដេជះកើតឡើងដោយបុណ្យគេសន្សំទុកមកសរុបទៅដេជះដែលកើតឡើងដោយសារហេតុ5យ៉ាងនេះហើយបុគ្គលណាដែលមានដេជះនោះបុគ្គលនោះត្រូវមានសិទ្ធិទទួលយសស័ក្តិទទួលតំណែងជាធំនៅក្នុងសង្គមក្នុងលោកហើយសូមនិមន្តជ្រាបសាធុអបគុណច្រើនអនុថែដែលបានលើកឡើងព្រះធម៌ល្អល្អចែកជូនដល់ញោមញាតពុទ្ធបរិស័ទបានសវនៈក្នុងទីនេះហើយព្រះធម៌ដែលបានលើកឡើងអំពីបុគ្គលដែលទៅទីណាកន្លែងណាតែងតែមានគេស្រឡាញ់ចូលចិត្តអាណិតអាសូរនិងបុគ្គលមួយចំនួនទៀតតែងតែបានទទួលនៅយុស័កតំណែងខ្ពង់ខ្ពស់អាស្រ័យដោយមានតេជះគឺការសំបុនសន្សំបុនអំពីអតីតជាតិមកដែលហៅថាបុព្វេកតបញ្ញតាឲ្យតែបុគ្គលណាមានបុណ្យបារមីហើយកើតមកប្រកាសជាមានយសស័ក្តិតំណែងខ្ពង់ខ្ពស់មានលាភមានសំណាងមានជ័យជំនះឈ្នះមាសត្រូវគ្រប់ទិសទីហើយព្រះធម៌ទេសនាដែលបានលើកឡើងបុណ្យកុសលបានប្រមាណផ្ដុំប្រមុំប្រមូលប្រគេនដល់សម្តេចព្រះមហាសមេធាធិបតីសម្តេចព្រះសង្ឃនៃយុគនៃព្រះរាជាណាចក្រកម្ពុជាសូមឲ្យប្រសិទ្ធភាពសម្តេចមានកាន់តែល្អប្រសើរកម្លាំងប្រាជ្ញាញាណឆ្លៀសវៃដើម្បីគង់ជាម្លប់ដល់កូនចៅសិស្សគុណគោរពវន្តាថ្វាយបង្គំនឹងពុទ្ធបរិស័ទទាំងអស់និងមហាកុសលនេះទៀតលើកថ្វាយដល់សម្តេចព្រះសីហមុនីព្រមទាំងព្រះរាជវង្សានុវង្សនឹងជូនដល់ថ្នាក់ដឹកនាំប្រទេសគ្រប់ឋានានុក្រមនឹងជូនដល់ញោមញាតជាពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសសំប្រកបជួបប្រទេសពុទ្ធពរព្រះ4ប្រការយុវណៈសុខបលៈកំបីអខានឡោយការថ្លៃសម្ដែងធម៌ទេសនាលាលែងតំណែងមហាថៃអនុថៃសន្មត់បញ្ចប់អេវ៉ាំង